ស្រឡាញ់ធុងវែងហើយលើគេនិយាយជារឿយរឿយហ្មងចាគេថាធុងវែងថ្លៃជាងធុងខ្លីហើយបើ HR 7ពីដើមអញ្ចឹងបើសិនជាបងបងចង់បានតួធុងវែងមកនេះមក HR 7ពីដើមមកឥឡូវមកមើលស្តុកថ្មីបងឆ្នាំផលិត2013បងណារៀបចំរួចមួយគ្រឿងទៀតហើយតួធុងវែងអញ្ចឹងបើសិនជាបងបងណាខ្លះដែលស្រឡាញ់ចាប៉ែតតីចាចង់បានតួធុងវែងបងបងអាចមើលមួយគ្រឿងនេះបានអាចនិយាយបានថាមួយគ្រឿងនេះបងអឺស្តុកថ្មីហើយខ្ញុំរៀបចំជូនបងមកកាផ្លេតែម្ដងបងពូឌាកែមកង់ចាកាំងភ្លើងសបកកង់ដូរថ្មីជូនមកបងមួយសេតតែម្ដងណាមួយគ្រឿងនេះខ្ញុំបញ្ជាក់ជូនបងឆ្នាំផលិត2013បងប៉ុងមួយអញ្ចឹងបងបងដែលគាត់ស្រឡាញ់ចាប៉ែតតីចាតួធុងវែងសម្រាប់យកទៅដឹកដឹករបស់ធំធំអីចាដឹកតុកទូទឹកកញ្ចក់អីត្រូវបងចាហើយអាធុងវែងនេះអត់ងាយមានណាបងណាហើយមកវឿនៗមកហើយចាំខ្ញុំបញ្ជាក់តម្លៃជូនបងបងបងតែងតែឆ្ងល់ថាចេះធុងវែងនិងធុងខ្លីលើតែគេនិយាយរាល់ដងចាអាវែងនឹងតែថ្លៃជាងអីចាអានេះអត់ទេបងណាពិសេសមែនតើសម្រាប់ HR 7ពីដើមអញ្ចឹងបើសិនជាបងបងស្រឡាញ់ប៉ែតតីមួយគ្រឿងហ្នឹងហើយបងបងមើល highlight ក្នុងវីដេអូអញ្ចឹងបងមួយគ្រឿងនេះទិញទៅហើយអត់ចាយលេងគ្រឿងក្រៅទេបងណាចាសំបីតែជាគៀងចាលេងអក្សរស៊ីចាមានគុជចាប៉ុណ្ណាលេងឲ្យរួចរាល់ជាស្រេចអង្គតែនតោទឹកកញ្ចាប់ដៃអីហ្នឹងគឺមានមួយសែនអញ្ចឹងបើបងបងចង់បានតួធុងវែងមកឲ្យតាន់បងអាមុនគេយកបាត់អស់ហើយឥឡូវនេះចូលមកស្តុកថ្មីបងណាអញ្ចឹងមួយគ្រឿងនេះពិសេសជូនបងណាគិតតម្លៃត្រឹមតែ23,000ដុល្លារទេអញ្ចឹងបើសិនជាបងបងស្រឡាញ់ពេញចិត្តកុំភ្លេចមកដល់ HR 7ពីដល់អរគុណច្រើន។